កាលដែលមិនតក់ស្លុត គឺបច្ចត្តញ្ញេវៈបរិនិព្វាយតិណា។ កាលដែលមិនតក់ស្លុត ក៏រមែងរំលត់កិលេសដោយបច្ចត្តੰណា រំលត់កិលេសដោយបច្ចត្តੰ គឺថារំលត់កិលេសដោយខ្លួនឯង ឬថារំលត់កិលេសដោយចំពោះខ្លួនឯងណានឹង។ ដូចទៅយើងសរសេរបន្តទៀតណា ខៃណាជាតិ ខៃណាដកឃ្លាបន្តិច ជាតិណាណា ឃ្លាបន្តិចផងណា ឃ្លាបន្តិចទៀត វុសិតាំង វស្រឧសសអិតស្រអំ វុសិតាំងណា វុសិតាំង ឃ្លាបន្តិចទៀត ព្រមចរិយ៉ាងណា ព្រមចរិយ៉ាង ដកឃ្លាបន្តិចទៀត កតាំងករណីយ៉ាង កតាំង ឃ្លាបន្តិច ករណីយ៉ាងណា កតាំងករណីយ៉ាង ឃ្លាបន្តិចទៀត នេបរាំង នេបរាំង ណូស្រអាបរសអំណា នេបរាំងណា ឃ្លាបន្តិចទៀត អដ្ឋតាយាតិណាណា អដ្ឋតាយាតិ ឃ្លាបន្តិច បជានេតិណា។ ប្រែទៀតណា ក៏ដឹងច្បាស់ថាណា ក៏ដឹងច្បាស់ថាជាតិអស់ហើយណា ក៏ដឹងច្បាស់ថា បជានេតិខាងចុងមិញហ្នឹងណា គឺសំដៅលោកការដឹងច្បាស់ថាណា ខៃណាជាតិ ក្រជាតិអស់ហើយ វុសិតាំងព្រះមច្ចរិយ៉ាង ព្រះមច្ចរិយធម៌បាននៅរួចហើយទេ ទៀតព្រះមច្ចរិយធម៌បានអប់រំហើយ ព្រះមច្ចរិយធម៌បានអប់រំហើយណា។ វុសិតាំងនឹងប្រែថានៅរួចហើយ នៅជាប់ហើយ ដោយសេចក្តីថាអប់រំហើយណា។ វុសិតាំងព្រះមច្ចរិយ៉ាង ព្រះមច្ចរិយធម៌ហ្នឹងបាននៅជាប់ហើយ គឺថាអប់រំស្រេចហើយ។ ដកឃ្លា សោលសកិច្ចបានធ្វើស្រេចហើយណា។ សោលសកិច្ចគឺកិច្ចទាំង16 ហើយក្នុងបាលីហ្នឹង គឺគ្រាន់តែព្រះអង្គទ្រង់សម្ដែងកតាំងករណីយ៉ាង ករណីយ៉ាងគឺកិច្ចដែលត្រូវធ្វើណាទេណា កតាំងគឺថាបានធ្វើស្រេចហើយណា កិច្ចដែលត្រូវធ្វើហ្នឹងបានធ្វើរួចហើយ គឺស្រេចហើយ។ ចុះកិច្ចដែលត្រូវធ្វើហ្នឹងស្អីនៅក្នុងសាសនានេះ? គឺកិច្ចទាំង16ណា កិច្ចទាំង16 គឺកិច្ចដែលប្រព្រឹត្តទៅនៅក្នុងសច្ចធម៌4នឹងឯង។ ប៉ុន្តែចំពោះមគ្គនោះដែលធ្វើកិច្ចទាំង16នេះណា គឺសច្ចៈ4ក្នុងសោតាបត្តមៈ សច្ចៈ4ក្នុងសកតិគាមិមៈ សច្ចៈ4ក្នុងអនាគាមិមៈ សច្ចៈ4នៅក្នុងអរហត្តមៈ តើតែធ្វើ4ដល់ទៅ4ដងបានឈ្មោះថាកតាំងករណីយ៉ាង។ បើ4ហ្នឹងមិនទាន់គ្រប់ទាំង4ទេ អាហ្នឹងមិនទាន់នៅក្នុងសេចក្តីដែលព្រះអង្គសម្ដែងថា ថៃណាជាតិវុសិតាំងព្រមចរិយ៉ាងកតាំងករណីយ៉ាងហ្នឹង គឺមិនទាន់ទេ។ កតាំងករណីយ៉ាងគឺតលតែសោលសកិច្ច កិច្ចទាំង16ហ្នឹងបានធ្វើជាប់ហើយ។ នេបរាំងអដ្ឋតាយាតិ កិច្ចដតីដែលប្រព្រឹត្តទៅដើម្បីកិច្ចទាំង16នេះទៀតមិនមានឡើយទេ។ ទាំងកិច្ចដតីដែលប្រព្រឹត្តទៅក្នុងសោលសកិច្ចនេះទៀតមិនមានឡើយណា នឹងកិច្ចដតីដែលប្រព្រឹត្តទៅដើម្បីសោលសកិច្ចនេះទៀតគឺមិនមានឡើយ។ ខណ្ឌចាំដើមបន្ទាត់សរសេរទៀត អេតាវតាណា អេតាវតាដកឃ្លា មកកលានៈ អេតាវតាមោគលានៈភិក្ខុសង្ឃតេនៈភិក្ខុសង្ឃតេនៈដកឃ្លាទៀតតណ្ហាសង្ខយៈវិមុត្តោតណ្ហាសង្ខយៈវិមុត្តោសរសេរឲ្យជាប់គ្នាតណ្ហាសង្ខយៈវិមុត្តោដកឃ្លាទៀតអច្ចន្តនិដ្ឋោដកឃ្លាទៀតអច្ចន្តយោគៈខេមីដកឃ្លាទៀតអច្ចន្តព្រហ្មចារីអច្ចន្តព្រហ្មចារីដកឃ្លាអច្ចន្តបរិយោសាណោដកឃ្លាសេដ្ឋោទេវៈមនុស្សានន្តិសេដ្ឋោទេវៈមនុស្សានន្តិកណាខណ្ឌជាប់ប៉ុណ្ណឹងឯងគឺព្រះអង្គទ្រង់ត្រាស់សម្ដែងខាងក្រោយនេះគឺឲ្យត្រូវទៅតាមសំណួរដែលព្រះមហាមោគលាននឹងសាកសួរថាកត្តាវតានុខោភន្ទេភិក្ខុសង្ឃតេនៈជាដើមចឹងទៅព្រះអង្គទ្រង់បញ្ចប់នៅក្នុងប្រសូតនោះថាអេតាវតាមោគលានៈភិក្ខុសង្ឃតេនៈតណ្ហាសង្កយវិមុត្តោអច្ចន្តនិដ្ឋោអច្ចន្តយោគខេមីអច្ចន្តព្រហ្មចារីអច្ចន្តប្រយោសាណោសេដ្ឋោទេវៈមនុស្សានន្តិមនាលមោគលានណាភិក្ខុដែលមានចិត្តផុតស្រឡះហើយព្រោះការអស់ទៅនៃតណ្ហាមានការសម្រេចក្នុងចំណែកតែមួយខ្សែមចាកយោគៈក្នុងចំណែកតែមួយមានព្រះមច្ចាក្នុងចំណែកតែមួយបានដល់នៅទីបំផុតក្នុងចំណែកតែមួយជាបុគ្គលប្រសើរជាងទេវតានិងមនុស្សទាំងឡាយដោយហេតុដូច្នេះឯងកត្តាវតាជាសំណួរដោយហេតុដូចម្ដេចឬដោយប្រការដូចម្ដេចដល់អេតាវតាគឺថាដោយហេតុយ៉ាងនេះឯងណាដោយហេតុដូច្នេះឯងនឹងគ្រាន់តែខុសគ្នាប៉ុណ្ណឹងទេហើយយើងចាំបាច់សរសេរប្រែនាំយូរទេណាព្រោះយើងសរសេររួចហើយយើងគ្រាន់តែដឹងថាគឺការដែលព្រះអង្គទ្រង់បញ្ជាក់ថាធัวដែលភិក្ខុមានចិត្តផុតស្រឡះព្រោះការអស់ទៅនៃតណ្ហានោះគឺដោយប្រការដូច្នេះឯងអេតាវតានេះគឺថាដោយប្រការដូច្នេះឯងនឹងហើយយើងគ្រាន់តែបានឱកាសមើលចឹងទៅតែសំខាន់គឺនៅក្នុងវេទនាកម្មដ្ឋានដែលព្រះអង្គទ្រង់ត្រាស់សម្ដែងសំបីនៅក្នុងព្រះធម៌ដែលព្រះអង្គទ្រង់សម្ដែងប្រោសទីខៈនិខបរិទេជៈដែលជាក្មួយព្រះសិរីបុត្រព្រះសិរីបុត្របានស្ដាប់នៅព្រះធម៌នោះហើយក្នុងការដែលស្ដាប់នឹងតាំងនៅក្នុងសេខបុគ្គលតែដោយអំណាចការស្ដាប់ព្រះធម៌នឹងជាប់ការស្ដាប់ជាប់ហើយគឺស្រេចហើយព្រះសិរីបុត្រក៏អស់អាសវៈកិលេសព្រមជាមួយគ្នានឹងការស្ដាប់ព្រះធម៌ហ្នឹងជាប់រួចហើយនឹងនៅក្នុងព្រះធម៌ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងនៅប្រសូតក៏ដោយវេទនាបរិច្ឆសោតដែរគឺជាប្រសូតដែលកម្មយកនៅវេទនានឹងជាកម្មដ្ឋានព្រះសិរីបុត្រក៏បានស្ដាប់នៅវេទនាកម្មដ្ឋានគឺព្រះអង្គទ្រង់សម្ដែងនៅនឹងសុករខាតានាភ្នំគិជកោតគឺជាគុហាហ្នឹងពីដើមហ្នឹងមានជ្រូកឈ្មោះដីហ្នឹងចឹងទៅក៏ជាប់ឈ្មោះគុហាហ្នឹងរហូតមកថាសុករខាតាសប្ថ្ងៃផ្លូវឡើងទៅលើភ្នំគិជកោតហ្នឹងមិនទាន់ដល់ទីព្រះគន្ធកតដែលព្រះអង្គគង់នៅលើកំពូលទេគឺនៅទីកន្លែងមួយដែលផ្លូវហ្នឹងបត់ឡើងទៅដល់កំពូលលើចង្កេះបន្តិចចឹងលើចង្កេះភ្នំគិជកោតបន្តិចហើយនៅខាងស្ដាំផ្លូវហ្នឹងគឺជាសុករខាតាហ្នឹងពុទ្ធបរិស័ទកាលដែលទៅដល់កន្លែងហ្នឹងហើយមានអ្នកនាំប្រាប់ថាហ្នឹងគឺជាសុករខាតាដែលព្រះសិរីបុត្របានសម្រេចជាព្រះអរហន្តដោយស្ដាប់ព្រះសូត្រដែលព្រះអង្គសម្ដែងប្រោសទីខៈអ្នកខៈព្រះទាជៈព្រះទាជៈហ្នឹងមានកញ្ចក់វែងថាទីខៈអ្នកខៈព្រះទាជៈហ្នឹង គឺព្រះសិរីបុត្របានជាព្រះអរហន្តនៅកន្លែងហ្នឹង។ ពុទ្ធបរិស័ទតែងថ្វាយបង្គំដោយសេចក្តីគោរពជ្រះថ្លាចំពោះព្រះពុទ្ធ ព្រះធម៌ ព្រះសង្ឃ ចំពោះគុណរបស់ព្រះសិរីបុត្រហ្នឹង។ គឺព្រះអង្គទ្រង់សម្ដែងនៅប្រសូតហ្នឹងក្នុងថ្ងៃ15កើតខែមេ បន្ទាប់ពីព្រះអង្គត្រាស់បាន9ខែទាំង គឺជាថ្ងៃដែលព្រះអង្គទ្រង់ប្រជុំចតុរង្គសន្និបាតសម្ដែងអវាបរិមា។ នៅពេលដែលព្រះអង្គទ្រង់សម្ដែងប្រសូតនឹងជាប់ហើយ ព្រះសិរីបុត្រក៏អស់អាសវៈកិលេសហើយ ព្រះអង្គទ្រង់ស្ដេចយាងចុះពីភ្នំកិច្ចកោត ទាំងដែលថ្ងៃហ្នឹងនៅមិនទាន់អស់ស្ដង់គាត់នៅឡើយទេ ទ្រង់យាងទៅកាន់វត្តវេលវ័ន។ យប់នឹងឯងដែលព្រះអង្គទ្រង់សម្ដែងអវាទបរិមា នៅក្នុងប្រសូតហ្នឹង គឺព្រះអង្គទ្រង់សម្ដែងចំពោះទីខៈបរិទីខៈមគ្គបរិទាជាប់ពីខាងដើមហ្នឹងក៏ច្រើនដែរ នៅក្នុងរឿងទិដ្ឋិទាំងឡាយផ្សេងផ្សេង ប៉ុន្តែត្រង់មកខាងចុង ព្រះអង្គសម្ដែងដោយរូបកម្មដ្ឋាននិងអរូបកម្មដ្ឋាន។ នៅក្នុងរូបកម្មដ្ឋានហ្នឹង ព្រះអង្គទ្រង់សម្ដែងថាមនាលអធិវេសនៈ និងសម្ដែងប្រពចំពោះទីខៈអ្នកខបរិទាជដែលជាក្មួយព្រះសិរីបុត្រណាទេហ្នឹង។ មនាលអធិវេសនៈ កាយដែលប្រកបដោយមហាពុទ្ធរូប4នេះ កើតអំពីមេត្តានិងបិតា មានសេចក្តីចម្រើនទៅដល់ជាតិបាយយ៉ាងនំ ទោះជាមានការគក់ច្របាច់បបោះអង្អែល ដុសខាត់បំបត្តិក្លិនយ៉ាងណា ក៏ជាធម្មជាតិដែលមិនទៀង មានការបែកធ្លាយទៅ ចាត់ចាយរត់វាយទៅជាធម្មតានឹង។ ព្រះអង្គទ្រង់ត្រាស់សម្ដែងណាទៀតនៅរូបកម្មដ្ឋាននឹង អយ៉ាងខោបណៈអគិវេសនៈកាយារូបិចាតំមហាភូតកោនេតាបេតកៈសម្ភវោអោតនៈកុមាសោបច្ចយៈណា អោតនៈកុមាសោបច្ចយោណា មានសេចក្តីចម្រើនទៅដល់ជាតិបាយនឹងនំណាទេហ្នឹង។ ប៉ុន្តែសេចក្តីនេះ ព្រះអង្គទ្រង់បញ្ជាក់ថា អនិច្ចឆាតនៈបរិមត្តនៈភេតនៈវិទ្ធាំសនៈហមោណា ទោះជាមានការគក់ជាបាច់បបោះអង្អែល ឬក៏ដោះលាង យើងងូតទឹករាល់ថ្ងៃ ដោះលាង ដោះក្អែល បំបត្តិនៅក្លិនអីនឹងយ៉ាងណា ថែតំរក្សា គក់ច្បាច់ថ្នាក់ថ្នមសពគ្រប់ប្រការ ក៏មិនទៀង អនិច្ចៈណាចឹង ក៏មិនទៀងហើយ។ ភេទនៈ គឺថាមានការបែកធ្លាយ វិទ្ធាំសនៈ រត់រាយទៅផ្សេងផ្សេងជាធម្មតា។ ប៉ុន្តែនៅក្នុងសេចក្តីនេះ ព្រះអង្គទ្រង់ត្រាស់សម្ដែងជាបន្តទៅនៅក្នុងរូបកម្មដ្ឋាននឹងថា អនិច្ចតោ ទុក្ខតោ រោគតោ គន្ដតោ សលតោ អខតោ អាពាធតោ បរតោ បឡោកតោ សញ្ញតោ អនត្តតោ សមនុបស្សតពោ សមនុបស្សតពោ គួរកបីមានការពិចារណាថាមិនទៀង។ អនិច្ចតោថាមិនទៀង ទុក្ខតោថាជាទុក្ខ រោគតោនឹងថាជារោគ គន្ដតោនឹងថាជាបោស សលតោនឹងថាជាស អធិតោថាជារបស់លំបាក អាពាតតោនឹងថាជាអាពាត បរតោនឹងថាជារបស់ដតី បឡោកតោថាជារបស់សាបសូន្យ ជារបស់បែកធ្លាយ សញ្ញតោជារបស់សូន្យ អនត្តតោគឺជារបស់មិនមែនខ្លួនហ្នឹង។ នឹងព្រះអង្គទ្រង់ត្រាស់សម្ដែងមានធัวដែលគួរនឹងពិចារណានឹង11ប្រការ អនិច្ចតោ ទុក្ខតោ រោគតោ គន្ដតោ សលតោ អខតោ អាពាធតោ បរតោ បឡោកតោ សញ្ញតោ អនត្តតោ។ នៅក្នុងហ្នឹង គឺនៅក្នុងអនិច្ចំ ទុក្ខំ អនត្តានឹងឯង។ អនិច្ចតោគឺការមិនទៀងហ្នឹង បឡោកតោជារបស់បែកធ្លាយហ្នឹងក៏មិនទៀង អនិច្ចំយ៉ាងណា ទុក្ខតោហ្នឹងជាទុក្ខ ព្រោះទ្រាំនៅមិនបាន ព្រោះមានការបៀតបៀន។ រោគតោគឺថាជាតួរោគនឹងតែម្ដង កាយដែលប្រកបដោយមហាភូតរូប4ហ្នឹង ដែលកើតអាស្រ័យជាមួយនឹងមេដាបិតា ព្រះនៅវិហាររបស់មេដាបិតា ស្រោចស្រពដណ្ដប់លើបុត្រធីតាយ៉ាងណា មានការចម្រើនទៅដោយជាតិបាយនឹងនំហ្នឹង គឺជារបស់ដែលគួរនឹងពិចារណាឲ្យឃើញថាជារោគ។ គន្តតោជាបុក ព្រោះជារបស់ចាក់ដោត សលតោជាព្រួញ នឹងគឺជារបស់ដែលគួរខ្លាចទេណា នឹងដែលព្រះអង្គទ្រង់សម្ដែងជាកម្មដ្ឋាននឹង។ អខតោនឹងជារបស់លំបាក លំបាកនឹងលំបាកពេកហើយក្នុងការស្ងួនក្រងរក្សាសរីរៈកិច្ចនឹងមានរាល់ថ្ងៃ កិច្ចដែលត្រូវរក្សានៅសរីរៈនឹងអញ្ចឹងហើយ។ អាពាធតោនឹងជាអាពាបរតោជារបស់ដតី បរតោនឹងគឺនៅក្នុងអនត្តាហើយ ជារបស់ដតី គឺជារបស់កន្ទៀត ជារបស់ដែលមិនស្ដាប់បង្គាប់ណាទៀត នឹងជារបស់ដតី ដោយមេដាបេដាដែលខឹងកូនប្រុសស្រី ក៏ស្ដីថាឯងមិនមែនកូនអញទេ បើកូនអញស្ដាប់ប្រកបអញហើយ ហាមអីមិនស្ដាប់ ប្រាប់អីមិនតាម មិនមែនកូនម៉ែ មិនមែនកូនឪទេ ហ្នឹងដោយសេចក្តីថារបស់ដែលមិនស្ដាប់បង្គាប់យ៉ាងណា។ បរតោរបស់ដតី ដោយសេចក្តីថាមិនស្ដាប់បង្គាប់សពគ្រប់ទាំងអស់ មិនឲ្យឈឺឈឺ មិនឲ្យឃ្លានឃ្លាន មិនឲ្យស្រេកស្រេក មិនឲ្យទុកទុក សពគ្រប់ទាំងអស់ ប្រអដីរាល់ថ្ងៃប្រព្រឹត្តទៅនៅក្នុងច្បាប់របស់ធម្មជាតិ គឺរូបកាយនឹងឯង។ តែនឹងព្រះអង្គសម្ដែងចំពោះកាយដែលប្រកបដោយមហាភូតរូបណាទេណា នឹងអាយ៉ាងខោបណៈអធិវេសនៈកាយារូបិចាតំមហាភូតកោ នឹងគឺមិនមែនជាសត្វបុគ្គលទេ គឺកាយដែលប្រកបដោយមហាភូតរូប4នេះ នឹងដែលមិនទៀង ជាទុក ជារោគ ជាបោស ជាស នឹងជារបស់លំបាក ជាអាពាត ជារបស់ដតី ជារបស់បែកធ្លាយ។ សញ្ញតោជារបស់សូន្យ អនត្តតោជារបស់មិនមែនខ្លួន។ សញ្ញតោនិងអនត្តតោនេះនៅក្នុងអនត្តលក្ខណៈ។ ព្រះអង្គសម្ដែងជាបន្តទៅថា បេសិមੰកាយ៉ាងអនិច្ចតោ ទុក្ខតោ រោគតោ កណ្ដតោ សលតោ អខតោ អពាតតោ បរតោ បលោបតោ សញ្ញតោ អនត្តតោ សមណៈសមនុបស្សតោ កាលដែលបុគ្គលនោះមានការពិចារណានៅកាយនេះឯងថាមិនទៀង ជាទុក្ខ ជារោគ ជាបោស ជាស ជារបស់លំបាក ជាអពាត ជារបស់រតី ជារបស់បែកធ្លាយ ជារបស់សូន្យ ជារបស់មិនមែនខ្លួនយ៉ាងនេះហើយ យោកាយស្មੰកាយឆន្ទោ កាយសនេហោ កាយនវយតាសាបហយតិ គឺយោកាយស្មੰកាយឆន្ទោ សេចក្តីពេញចិត្តនៅក្នុងកាយឯណា កាយសនេហោ សេចក្តីស្នេហាអឡោះអាល័យក្នុងកាយនេះឯណា កាយនវយតា កិលេសទាំងឡាយទាំងពួងដែលជាប់តាមកាយនេះឯណា សាបហយតិ កិលេសទាំងអស់នោះក៏រមែងលះបង់បាន។ នឹងគឺជាប់រូបកម្មដ្ឋានដែលព្រះអង្គទ្រង់ត្រាស់សម្ដែងណាទៀត។ សរុបសេចក្តីមកគឺថា មនាលអតិវេសនៈចំពោះកាយនេះដែលប្រកបដោយមហាភូតរូប មានការកើតឡើងដោយអាស្រ័យមេដានិងបេដា ចម្រើនទៅដោយជាតិបាយនិងនំ ទោះជាមានការកក់ជាបាច់ងូតដោះខាត់បំបត្តិក្លិនយ៉ាងណា ក៏គង់មានការមិនទៀងបែកធ្លាយរត់រាយទៅជាធម្មតា។ បុគ្គលគួរកបីពិចារណាឲ្យឃើញថាមិនទៀង ជាទុក្ខ ជារោគ ជាបោស ជាស ជារបស់លំបាក ជាអាពាត ជារបស់ដតី ជារបស់បែកធ្លាយ ជារបស់សូន្យ ជារបស់មិនមែនខ្លួនហ្នឹង។ កាលដែលបុគ្គលបានពិចារណានៅកាយនេះថាមិនទៀង ជាទុក្ខ ជារោគ ជាបោស ជាស ជារបស់លំបាក ជាអាពាត ជារបស់ដតី ជារបស់បែកធ្លាយ ជារបស់សូន្យ ជារបស់មិនមែនខ្លួនយ៉ាងនេះហើយ សេចក្តីពេញចិត្តនៅក្នុងកាយឯណា សេចក្តីអាឡោះអាល័យស្នេហានៅក្នុងរូបកាយឯណា កិលេសដែលជាប់រូបកាយនោះឯង កិលេសទាំងអស់នោះក៏ត្រូវលះបង់បាន។ រួចទៅបានព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីវេទនាមាន3ប្រការ តេសោខោអ៊ីមាអតិវេសនៈវេទនា សុខាវេទនា ទុក្ខាវេទនា អទុក្ខមសុខាវេទនា។ មនាលអតិវេសនៈ វេទនានេះមាន3ប្រការ គឺសុខវេទនា1 ទុក្ខវេទនា1 អទុក្ខមសុខវេទនា1។ យស្មੰអតិវេសនៈសមយេសុខੰវេទនាងវេតេតិ មនាលអតិវេសនៈ ក្នុងសម័យណាដែលបុគ្គលសោយនៅសុខវេទនានឹង ព្រះអង្គទ្រង់ត្រាស់សម្ដែងពីវេទនានឹងមាន3ណាទៀត។ ប៉ុន្តែព្រះអង្គទ្រង់សម្ដែងថាមនាលអគិវេសនៈយស្មិញសមយេក្នុងសម័យណាសុខੰវេទនាងវេទេតិបុគ្គលសោយនៅសុខវេទនានេវតស្មិញសមយេទុក្ខੰវេទនាងវេទេតិក្នុងសម័យនោះមិនសោយនៅទុក្ខវេទនាទេអ្នកអទុក្ខមសុខੰវេទនាងវេទេតិហើយក៏មិនសោយនៅអទុក្ខមសុខវេទនាដែរគឺមិនសោយនៅវេទនាមិនជាទុក្ខមិនជាសុខនឹងដែរហ្នឹងគឺនៅក្នុងសម័យណាដែលបុគ្គលនឹងសោយនៅសុខវេទនាសុខੰយេវៈតស្មិញសមយេវេទនាងវេទេតិគឺថាក្នុងសម័យនោះឯងគឺបុគ្គលនោះសោយនៅសុខវេទនាតែម្យ៉ាងហ្នឹងគឺព្រះអង្គទ្រង់ត្រាស់សម្ដែងអញ្ចឹងណាទេនៅពេលណាក្នុងសម័យណាក្នុងសម័យណាដែលបុគ្គលសោយនៅសុខវេទនានៅក្នុងពេលហ្នឹងវេទនាពីរទៀតហ្នឹងគឺអត់មានហើយពាក្យថាអត់មាននេះមិនមែនបានសេចក្តីថាអង្គុយចាំដេកចាំរងចាំកើតឡើងនោះទេគឺអត់មានហ្នឹងគឺថាអត់មាននៅចាំកើតទេព្រោះរឿងវេទនានេះណាក្នុងព្រះអត្ថកថាបានសម្ដែងថាកាលដែលមិនទាន់កើតឡើងក្តីហើយកើតឡើងហើយនឹងរលត់ទៅវិញក្តីគឺប្រៀបបីដូចជាដុំពពុះទឹកឬក៏ក្រពេញទឹកដែលប៉ោងឡើងព្រួយៗគឺនៅពេលដែលសុខវេទនានៅក្នុងពេលហ្នឹងការសោយអារម្មណ៍ជាសុខហ្នឹងក្នុងពេលហ្នឹងការសោយអារម្មណ៍ជាទុក្ខឬការសោយអារម្មណ៍មិនជាទុក្ខមិនជាសុខគឺអត់មានទេហ្នឹងហើយព្រះអង្គទ្រង់សម្ដែងជាបន្តទៅដោយវេទនាកម្មដ្ឋានយស្មិញអគិវេសនៈសមយេទុក្ខੰវេទនាងវេទេតិមនាលអគិវេសនៈក្នុងសម័យណាដែលបុគ្គលសោយនៅទុក្ខវេទនានេវតស្មិញសមយេសុខੰវេទនាងវេទេតិអ្នកអទុក្ខមសុខੰវេទនាងវេទេតិក្នុងសម័យនោះមិនសោយនៅសុខវេទនាទេមិនសោយនៅអទុក្ខមសុខវេទនាទេទុក្ខੰយេវៈតស្មិញសមយេវេទនាងវេទេតិគឺថាក្នុងសម័យនោះបុគ្គលសោយនៅទុក្ខវេទនាតែម្យ៉ាងហ្នឹងវេទនាមាន3ប្រការបុគ្គលសោយនៅវេទនាណាហើយវេទនា2ទៀតគឺមិនមានទេហ្នឹងយស្មិញអគិវេសនៈសមយេអទុក្ខមសុខੰវេទនាងវេទេតិមនាលអគិវេសនៈក្នុងសម័យណាដែលបុគ្គលសោយនៅអទុក្ខមសុខវេទនាគឺវេទនាមិនជាទុក្ខមិនជាសុខនោះគឺនេវៈបស្មិញសមយេសុខੰវេទនាងវេទេតិក្នុងសម័យនោះមិនសោយនៅសុខវេទនាទេអ្នកទុក្ខੰវេទនាងវេទេតិមិនសោយនៅទុក្ខវេទនាដែរអទុក្ខមសុខੰយេវៈបស្មិញសមយេវេទនាងវេទេតិក្នុងសម័យនោះឯងបុគ្គលសោយនៅអទុក្ខមសុខវេទនាតែម្យ៉ាងគត់នឹងចឹងតើគួរឃើញនៅវេទនាឯណានីមួយថាជាខ្លួនយើងបើវេទនាមាន3នឹងរួចទៅព្រះអង្គទ្រង់ត្រាស់សម្ដែងសុខាបិខោអគិវេសនៈវេទនាអនិច្ចាសង្ខតាបដិច្ចសមុបណ្ណាខយៈធម្មាវិយៈធម្មាវិរិយធម្មានិរោធធម្មាមនាលអគិវេសនៈសុខវេទនាមិនទៀងមានបច្ច័យប្រជុំតាក់តែងមានការកើតឡើងព្រោះអាស្រ័យបច្ច័យនឹងមានការអស់ទៅជាធម្មតាសូន្យទៅជាធម្មតាមានការคลายទៅជាធម្មតារលត់ទៅជាធម្មតាដូចទៅព្រះអង្គសម្ដែងទុក្ខវេទនាអទុក្ខមសុខវេទនានឹងដូចគ្នាដោយសេចក្តីមាន7ប្រការមួយអនិច្ចាវេទនាអនិច្ចា2សង្កតា3បដិច្ចសមុបណ្ណា4ខយៈធម្មា5វិយៈធម្មា6វិរិយធម្មា7និរោធធម្មានឹងនៅក្នុងវេទនាកម្មដ្ឋានគឺព្រះអង្គសម្ដែងវេទនាទាំង3ហ្នឹងសុខាបិខោអគិវេសនៈវេទនាទុក្ខាបិខោអគិវេសនៈវេទនាអទុក្ខមសុខាបិខោអគិវេសនៈវេទនាមនាលអគិវេសនៈសុខវេទនាទុក្ខវេទនាអទុក្ខមសុខវេទនា អនិច្ចាសង្កតាបដិច្ចសមុបន្នាខយៈធម្មាវិយៈធម្មាវិរិយធម្មានិរោធធម្មា។ គេថាមិនទៀង អនិច្ចាសង្កតា គឺថាមានបច្ច័យប្រជុំតតែង បដិច្ចសមុបន្នា គឺថាមានការកើតឡើងព្រោះអាស្រ័យបច្ច័យ ខយៈធម្មា គឺអស់ទៅជាធម្មតា វិយៈធម្មា សូន្យទៅជាធម្មតា វិរិយធម្មា คลายទៅប្រែប្រួលទៅជាធម្មតា ឬថាគឺថាជាធัวដែលគួរប្រសិជ្ជៈនៅតម្រេក និរោធធម្មា គឺថាជាធัวដែលគួររំលត់នៅសេចក្តីប្រកាន់នឹង ពីព្រោះធัวនឹងឯងមានការមិនទៀងជាដើម ជារបស់ដែលមានបច្ច័យតាក់តែងឲ្យកើតឡើង ជាធัวដែលកើតអំពីបច្ច័យ ជារបស់អស់ទៅសូន្យទៅជាធម្មតា ទៅមិនគួរត្រេកអរនៅក្នុងវេទនានឹង។ រួចទៅបានព្រះអង្គទ្រង់ត្រាស់សម្ដែងជាបន្តដោយសេចក្តីនៅក្នុងវេទនានឹងឯង ព្រះអង្គទ្រង់ត្រាស់សម្ដែងថា អេវੰបស្សੰអគិវេសនៈសុខាយៈបេវេទនាយៈនិព្ពិន្តតិ មនាលអគិវេសនៈ អរិយសាវកអ្នកដែលបានស្ដាប់មកយ៉ាងនេះ បានឃើញយ៉ាងនេះ អេវੰបស្សੰអគិវេសនៈសតវាអរិយសាវកោណា ម្នាក់អគិវេសនៈអរិយសាវកអ្នកដែលបានស្ដាប់មក អេវੰបស្សੰ គឺបានឃើញយ៉ាងនេះ ឃើញដោយតែព្រះអង្គសម្ដែងពីវេទនានឹងឯង បានឃើញយ៉ាងនេះ សុខាយៈបេវេទនាយៈនិព្ពិន្តតិ ទុក្ខាយៈបេវេទនាយៈនិព្ពិន្តតិ អទុក្ខមសុខាយៈបេវេទនាយៈនិព្ពិន្តតិ ក៏រមែងនឿយណាយចំពោះសុខវេទនានឹងផង នឿយណាយចំពោះទុក្ខវេទនានឹងផង នឿយណាយចំពោះអទុក្ខមសុខវេទនានឹងផង និព្ពិនទាំងណា កាលដែលមានការនឿយណាយណា ក៏រមែងប្រសច្ចៈនៅតម្រេក វិរជ្ជតិ គឺថាប្រសច្ចៈនៅតម្រេកណាទេ និព្ពិនទាំងវិរជ្ជតិណា កាលដែលនឿយណាយក៏ប្រសច្ចៈនៅតម្រេក វិរាគាវិមុច្ចតិណា វិរាគាវិមុច្ចតិ គឺថាកាលដែលប្រសច្ចៈតម្រេក ចិត្តក៏ផុតស្រឡះ វិមុតតស្មឹង កាលដែលចិត្តផុតស្រឡះហើយ វិមុត្តម័យតិញាណੰហោតិ ក៏មានញាណបានដឹងអំពីការរួចផុតស្រឡះនោះឯង។ រួចទៅបានព្រះអង្គទ្រង់ត្រាស់សម្ដែងដោយប្រសូតផ្សេងផ្សេងទៀត អញ្ចឹងហៃណាជាតិវុសិតាំងប្រមចរិយ៉ាងកតាំងករណីយ៉ាងនេបរាំងអដ្ឋតាយាតិពជានិតិ ក៏បានដឹងច្បាស់ថាជាតិអស់ហើយ ព្រះមច្ចរិយធម៌នឹងបានអប់រំរួចហើយ កិច្ចដែលត្រូវធ្វើបានធ្វើស្រេចហើយ កិច្ចទេដែលប្រព្រឹត្តទៅដើម្បីកិច្ចទាំង16នោះគឺមិនមានទៀតឡើយ នឹងព្រះអង្គទ្រង់សម្ដែងអញ្ចឹង។ នឹងចំពោះការដែលបានពិចារណាឃើញនៅវេទនាដោយសេចក្តីថាមិនទៀងជាដើមអញ្ចឹងហើយ ហើយមិនគួរឃើញវេទនាឯណានីមួយថាជាខ្លួនទេ ព្រោះវេទនាមានដល់ទៅ3 និងសម័យណាដែលវេទនាមួយកើតឡើង វេទនាពីរទៀតមិនមានទេ។ ដល់អញ្ចឹងទៅ អរិយសាវកអ្នកបានស្ដាប់មកយ៉ាងនេះ បានឃើញយ៉ាងនេះ ដឹងយ៉ាងនេះ ក៏រមែងនឿយណាយនឹងសុខវេទនាផង នឿយណាយនឹងទុក្ខវេទនាផង នឿយណាយនឹងអទុក្ខមសុខវេទនាផង នឿយណាយដោយបញ្ញាពិតពិតទៀត។ កាលដែលនឿយណាយហើយ ក៏រមែងប្រឆាចនៅសេចក្តីត្រេកអរក្នុងវេទនា ទោះជាការសោយអារម្មណ៍នឹងបែបណាក៏ដោយ កាលដែលប្រឆាចនៅសេចក្តីត្រេកអរហើយ ចិត្តក៏ផុតស្រឡះ កាលដែលចិត្តផុតស្រឡះហើយ ក៏មានដឹងអំពីចិត្តផុតស្រឡះនោះនឹងហើយ ក៏ដឹងថាជាតិអស់ហើយ ដូច្នេះជាដើមចឹងទៅ។ ព្រះអង្គទ្រង់ត្រាស់សម្ដែងជាខាងចុងនៃប្រសូតនឹងថា មនាលអគិវេសនៈ ភិក្ខុដែលមានចិត្តផុតស្រឡះយ៉ាងនេះហើយ មិននិយាយខ្សែផ្សំជាមួយនឹងអ្នកដទៃទេ ហើយក៏មិននិយាយដើម្បីវិវាទឆ្លោះតោះតេងជាមួយអ្នកដទៃដែរ។ បុគ្គលនិយាយពាក្យណាក្នុងលោក លោកក៏និយាយនៅពាក្យនោះ ប៉ុន្តែមិនស្ទាបអង្អែលដោយមិច្ឆាទិដ្ឋិឡើយ។ នឹងព្រះអង្គសម្ដែង អេវੰវិមុតចិត្តតោខោអគិវេសនៈភិក្ខុ នឹងមនាលអគិវេសនៈភិក្ខុ កាលដែលមានចិត្តរួចផុតស្រឡះយ៉ាងនេះហើយ អ្នកកេនចេសង្វតតិ មិននិយាយខ្សែផ្សំជាមួយអ្នកដទៃ អ្នកកេនចេវិវតតិ មិននិយាយឆ្លោះប្រកែកកោះតេងជាមួយអ្នកដទៃដែរ។ នឹងដោយសេចក្តីថា បុគ្គលនៅក្នុងលោកនេះ គឺថានិយាយពាក្យណាណា គឺថា តេនវោហរតិគឺថាលោកគឺបាននិយាយពាក្យនោះដែរប៉ុន្តែអបរាមសន្តិគឺមិនបានស្ទាបង្អែលដោយចិត្តថេតាមពាក្យដែលនិយាយថាយើងថាគេថាអញថាឯងជាដើមណាទេមិនប៉ះពាល់ដោយចិត្តថេដោយគ្រាន់តែនិយាយជាវោហាក្នុងលោក។